នៅក្នុងគុណតម្លៃរបស់ព្រះសាសនាប្រយោជន៍នៃការសាងពុភ្នោះមាន5ចំណុចថ្មលើកឡើងសង្ខេបខ្លីបន្តិចតាមអេដាមពុកវន្ធីគាត់ថាមានកិច្ចនៅត្រូវធ្វើទៀតអញ្ចឹងក្នុងប្រយោជន៍នៃការបួសហ្នឹងមាន5ចំណុចទី1គឺបួសដើម្បីធ្វើជីវិតរបស់ខ្លួនហ្នឹងឲ្យខ្ពង់ខ្ពស់ទី2គឺបួសដើម្បីកសាងនៅប្រសាសនាបួសដើម្បីញ៉ាំងប្រសាសនាឲ្យប្រសើរទី3បួសដើម្បីតបស្នងសងគុណមាតាបិតាទី4គឺបួសដើម្បីឲ្យសិក្សាចេះនៅធម៌វិន័យរបស់ពុទ្ធសាសនាទី5គឺបួសដើម្បីសន្សំបុណ្យនិងបារមីសម្រាប់ប្រព្រឹត្តទៅនៅកាលអនាគតបន្តទៀតចឹងក្នុងការសាងពុភ្នោះនេះគឺមានចំនួនប្រយោជន៍នៃការបួសហ្នឹង5ចំណុចសំខាន់សំខាន់ដែលយើងត្រូវចងចាំជាពិសេសកូននាងត្រូវចងចាំបន្ទាយជឿថាគាត់នឹងចាំហើយព្រោះតារាក្នុងទូរទស្សន៍ទៅហើយមិនដែលតាក់សម្ដីអីផងតាមមើលទៅគ្រប់សពមិនស្ូវបានជួបគ្នាពិតនៅចិត្តគ្នាមែនប៉ុន្តែបានទៅនេះមនុស្សទៅគេនិយាយឈ្មោះទៅទៅដូចសុបាយចិត្តជួសអីចឹងទៅបាននៅចិត្តគ្នាតើតកៅដូចគ្នាអាអ្នកទេសនឹងមកផ្នែកអ្នកទេសទៅអ្នកចប៉ីចប៉ីទៅអ្នកកផ្លែងកផ្លែងទៅស្រួលដែរយូរទៅក៏អ្នកតកៅអស់ហើយឥឡូវអ្នកព្រំមានតកៅច្រើនទៀតទៅព្រំដែរទៅអ្នកស្មូតស្មូតចឹងទៅអញ្ចឹងដែលយើងលើកឡើងមកក្នុងចំណុចប៉ុណ្ណេះដើម្បីជាការពិចារណាជាពិសេសមិនថាតែបងដួងសុគាអ្នកបួសនឹងទេគ្រប់កលបុត្រទាំងអស់ដែលបានស្ដាប់ពធតាមរយៈបោះវត្ថុក្តីបានពិចារណាត្រង់ថាទី1បួសដើម្បីធ្វើតម្លៃជីវិតខ្លួនឯងឲ្យខ្ពស់ព្រោះធម្មតាជីវិតអ្នកបួសគឺជាជីវិតដែលនៅដល់ខ្ពង់ខ្ពស់ដែលហើយទៅសំបីតែព្រះរាជាដែលជាម្ចាស់ជីវិតលំកល់លើត្បូងគ្រប់គ្រងរាជអំណាចមានសេនាឆ្វេងស្ដាំមានបរិវារជាជីវិតដែលលំកល់នៅលើត្បូងប្រជានរាស្ត្ររាប់ម៉ឺនរាប់សែនលានអ្នកដែលសូមក្រាបថ្វាយបង្គំព្រះអង្គក្រោមល្អងធូលីបបាទៀតមិនមែនថ្វាយបង្គំបបាទទេក្រោមល្អងលំអងធូលីបបាទរបស់ព្រះអង្គទៀតតែនៅព្រះមហាក្សត្រលោកបានថ្វាយបង្គំគោរពចំពោះព្រះភិក្ខុសង្ឃអ្នកបួសក្នុងសាសនាអញ្ចឹងបានន័យថាការបួសនេះគឺញាំងជីវិតរបស់យើងនឹងឲ្យខ្ពង់ខ្ពស់ឲ្យដងអដំប្រសើរដូចភេទបើឥឡូវនៅភេទដែលបងមិនទាន់បួសហៅថាជាភេទមួយគឺហីអ្នកភេទក្រោយពេលដែលសាងបភ្នោះហើយត្រូវដូចភេទមិនមែនភេទប្រុសដូចទៅស្រីទេគឺដូចពីហីអ្នកភេទទៅជាឧត្តមភេទនឹងចាប់ផ្ដើមដូរអស់តែត្រឹមតែដូរឧត្តមភេទហើយបងប្អូនកូនប្រពន្ធញាតិមិត្តសាច់ញាតិពួកម៉ាក់សម្លាញ់យ៉ាងណាយ៉ាងណាធ្លាប់និយាយត្រូវដូរភាសានិយាយធ្លាប់ប្រើមិនព្រោះត្រូវដូរពាក្យព្រោះធ្លាប់ប្រើភាសាអាមឹងហែងហងក៏ត្រូវដូរភាសានោះទៅជាភាសាអ្នកឧត្តមឧត្តមពងពោះពេលដែលញ៉ាំងជីវិតឲ្យពងពោះពេលនោះគឺជីវិតដែលអ្នកបួសមួយនោះ
គឺប្រកាសជាមានជីវិតពងពោះក្នុងមួយខណៈខ្លួនឯងពេលដែលកំពុងសាងភ្នោះនឹងប្រយោជន៍ទី1ទី2គឺបោះដើម្បីជួយត្រសាសនាឬហៅថាជួយត្រត្រង់ពង្រីកសាសនាបោះនេះមានច្រើនប្រភេទបោះជួយត្រសាសនាក្តីបោះខ្លះមិនបានជួយត្រទេវាមានបោះទ្រុសសាសនាវាមានបោះយកសាសនាធ្វើជាអាជីពមានបោះដើម្បីសន្សំទ្រព្យទុកក្នុងសម្បត្តិខ្លួនឯងក្នុងសាសនាវាមានបោះដើម្បីលេងល្បែងមានបោះដើម្បីពង្អួតអ្នកដតីថាខ្លួនយើងបានបោះនោះមិនមែនជាការប្រសើរបោះដើម្បីជួយសាសនាតើតែបោះពង្រឹងនៅព្រះពុទ្ធសាសនានឹងឥឡូវយើងថាបានតមាទឹកក៏មកទឹកចោះប៉ុន្តែបោះដើម្បីប្រយោជន៍ក្នុងសាសនាហើយក៏ឲ្យតម្លៃដល់អ្នកមានគុណព្រោះកាលដែលប្របាទធម្មាសោកព្រះអង្គទ្រង់ធ្វើចេតិយ 84,000 ចេតិយដើម្បីថ្វាយចំពោះប្រសាសនាផងធ្វើអស់ច្រើនយ៉ាងណាក៏ដោយខ្លាយចង់ភ្ជាប់សាច់ឈាមជីញាតិរបស់សាសនាភ្ជាប់មិនបានតើភ្ជាប់មិនបានតាល់តែអ្នកនោះមានកូនក្តីមានញាតិក្តីដែលបានបួសទៅបានទៅជាញាតិរបស់សាសនាភ្ជាប់ជាមួយនឹងសាសនាតែសំខាន់ណាស់ខ្ញុំស្រីដែលត្រូវជាម្ដាយបងដួងសុគាហ្នឹងសំខាន់ណាស់បានជាញាតិសាសនាឯលោកយាយលោកយាយលោកតាលោកតាអត់កូនបួសគេបានត្រឹមតែបរិស័ទរបស់សាសនាមិនបានជាញាតិរបស់សាសនាទេអញ្ចឹងកាលណាមានកូនបួសគឺខ្លួនយើងដើរតួជាញាតិរបស់សាសនាហើយយើងអ្នកបួសហ្នឹងបួសគឺដើម្បីទ្រពសាសនាគោរពប្រសាសនាដើម្បីឲ្យតម្លៃប្រសាសនាមានព្រះវិខុសង្ឃច្រើនសម័យបច្ចុប្បន្ននេះពេលខ្លះទៅមិនឲ្យតម្លៃលើសាសនាយកសាសនាទៅធ្វើអាជីពពេលខ្លះទៅបួសដើរបិណ្ឌបាតយកស្បង់ចីពរគេយកមកស្លៀកដើរបិណ្ឌបាតក្រោយពេលបិណ្ឌបាតហើយចឹងទៅយកសម្លៀកបំពាក់ជាស្បង់ចីពរនឹងយកទៅຕົកស្លៀកពាក់ខោអាវដើររាំដើរច្រៀងពលាស្អែកឡើងក្រោយពេលរំច្រៀងក៏ដើរបិណ្ឌបាតធម្មតាអញ្ចឹងគឺកំពុងតែបំផ្លាញសាសនាមិនមែនកំពុងតែជួយសាសនាទេការជួយសាសនាមានច្រើនវិធីសាសគ្រាន់តែបោះគោរពធម៌និងគោរពវិន័យជួយសាសនាមួយបាត់បើមិនបានអីសំដែងធម៌អីដូចថ្មតាមបុណ្យទាននានាតាមទូរទស្សន៍តាមវិទ្យុអីក៏បានត្រឹមតែរៀនធម៌បានត្រឹមតែបដិបត្តិធម៌បានត្រឹមតែគោរពធម៌បានត្រឹមតែឲ្យតម្លៃលើសេចក្តីល្អរបស់សាសនានឹងឈ្មោះថាជាប្រយោជន៍នៃអ្នកបួសទី2គឺបួសដើម្បីកសាងប្រសាសនាទី3បួសដើម្បីតបស្នងសងគុណមេដាបិតាត្រង់ចំណុចនេះក៏សំខាន់ដែរបួសដើម្បីសងគុណមេដាបិតាមានពាក្យបុរាណលោកលើកឡើងថាបោះសាមណេរសងគុណម្ដាយបើបោះភិក្ខុសងគុណឪពុកតាមពិតពាក្យនោះវាគ្រាន់តែជាការនិយាយតគ្នាទេព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងបោះនេនសងគុណម្ដាយបោះភិក្ខុសងគុណឪពុកអត់ទេឲ្យតែបោះបាទព្រោះសម្ដៅទៅលើការសាងប្រភ្នោះដែលមានរឿងនិទាន
្នុងសាសនាយើងរឿងមេដាបេដាបានចោះទៅនរកដែលឃើញភ្លើងនរកនឹកស្មានថាខ្លួនឯងអត់បានធ្វើអីយំប្របាសួរថាអ្នកឯងដែលធ្វើអីទេមានធ្វើបុណ្យអីត្រង់ណាទេថាអត់ទេខ្ញុំមិនបានធ្វើបុណ្យអីសោះគេចាប់ក្វែងទៅក្នុងឆ្នាំងខ្ទះស្រាប់តែមានការឈូកដោះមកត្រចាប់ទៅដោះមកត្រណែសួរមើលសួរឲ្យច្បាស់មើលតើណែមានបានធ្វើបុណ្យអីទេទើបនឹកឃើញថាខ្ញុំបានបួសកូនរបស់ខ្ញុំណែអាត្រង់ហ្នឹងឯងដែលថាញ៉ាំងនៅកិច្ចតបស្នងសងគុណមេដាបេដាហ្នឹងឲ្យបានជាអ្នកដែលបួសដែលត្រឹមត្រូវបួសសងគុណម្ដាយមិនមែនឲ្យតែបួសឲ្យសងម្ដាយតែម្ដងទេមិនមែនទេញោមហើយបួសសងគុណឪពុកក៏មិនមែនឲ្យតែបួសទៅសងរួចអត់ទេបើបួសអត់រៀនធបួសមិនបដិបត្តិធបួសមិនគោរពធទេបោះក្រាន់តែមកឆាន់ឆាន់ហើយសឹងសឹងហើយឆាន់ឆាន់ហើយសឹងនោះក៏មិនមែនជាការបោះដើម្បីសងគុណមេដាបិតាដែរឥឡូវយើងសម្លឹងមើលព្រះសារីបុត្រដែលជាអគ្គសាវកស្ដាំរបស់ពុទ្ធជាអង្គម្ចាស់ព្រះសារីបុត្រហ្នឹងដែលខ្លួនឯងជាព្រះអរហន្តហើយជាអគ្គសាវកស្ដាំរបស់ពុទ្ធជាអង្គម្ចាស់បែមកញោមស្រីរបស់លោកឈ្មោះនាងសរីព្រាហ្មណីនាងសរីនឹងឯងតាំងតែកូនចេញទៅបួសអស់7អ្នកនឹងទៅនាងមិនដែលបានយល់ពុទ្ធសាសនាមិនដែលបានស្គាល់ពុទ្ធសាសនាទេហើយព្រះសរីបុត្រនឹងលោករកពេលណាមួយដើម្បីសងគុណញោមស្រីលោកអត់មានមានតែនាទីចុងក្រោយនៃជីវិតរបស់លោកកាលដែលលោកជិតដល់ពេលបរិញ្ញាបនលោកក៏និមន្តទៅកាន់ផ្ទះរបស់លោកនៅឯនាឡន់ទានៅឃើញភូមិមកគ្រឹះអាទៅឃើញផ្លូវនឹងមានភូមិមកគ្រឹះមានអីឥឡូវគេពាត់ដាំដើមរុស័យចោលនៅកន្លែងហ្នឹងផ្ទះព្រះសារីបុត្រទៅដល់ទីហ្នឹងកន្លែងហ្នឹងជួបនឹងក្មួយមួយប្រាប់ថាអ៊ំមកសឹងនៅហ្នឹងបន្ទប់ដែលអ៊ំបានប្រសូតឲ្យយាយរបស់ក្មួយឯងរៀបចំបន្ទប់ផងនាងសរីដែលអ្នកមិនជ្រះថ្លាក្នុងសាសនារៀបចំបន្ទប់ដោយគិតថាតើណាបែបកូនគេចង់សឹកយកប្រពន្ធណាមកទៅបានគេមកឲ្យឯងរៀបចំបន្ទប់អីមកអាឡ័យបន្ទប់កើតសង្ស័យតែចង់សឹកកូនមកសឹងនៅទីហ្នឹងក្នុងថ្ងៃនោះព្រះសរីបុត្រលោកអាពាធធ្ងន់ញោមដំបូងឡើយព្រំស្ដេចទេវតាទាំង4មានប្របាទថតរដ្ឋវិរូបខៈវិរលហកកវេរៈបានចុះមកពន្លឺនឹងចាំងពេញបន្ទប់ព្រះសរីបុត្រនឹងនាងសរីនេះក៏ទៅសួរចុះពន្លឺមិញស្អីទៅលោកកូនថាស្ដេចទេវតាទាំង4មកសទុះទៀតប្រអិនមកទៀតមានពន្លឺភ្លឺពេញបន្ទប់ទៀតតែបាននាងសរីសួរទៀតពលឺស្អីទៅលោកកូនថាសកទេវរាជក្រោយមកព្រះព្រំមកទៀតថាពលឺរបស់ព្រំអញ្ចឹងបានគិតថាចុះកូនអាត្មាអញអស្ចារ្យវិសេសប៉ុណ្ណឹងចុះទម្រាំនឹងព្រះសម្មាសម្ពុទ្ធដែលជាសាស្ត្រារបស់លោកកូននោះយ៉ាងណាណែដល់ពេលអារម្មណ៍មួយសົບនៅក្នុងបញ្ហារឿងគិតថាលោកកូនអស្ចារ្យប៉ុណ្ណឹងអីចុះទម្រាំប្រពុតយ៉ាងណាករណីប៉ុណ្ណឹងព្រះធម្មសេនាបតីសរិយបុត្របានឱកាសលើកឡើងនៅសេចក្តីល្អរបស់ពុទ្ធអស្ចារ្យពុទ្ធប្រសើរពុទ្ធថ្លៃថ្លាពុទ្ធជាអគ្គបុគ្គលប្រសើរលើសលោកមិនមានអ្នកដតីឯណា
ប្រៀបស្មើនឹងព្រះអង្គបានយ៉ាងណាយ៉ាងណានាងសារីនេះចាប់ដើមជ្រះថ្លាក្រាន់តែលោកសំដែងចប់ព្រះអាទិត្យរះឡើងព្រះសារីបុត្រក៏ចូលបរិនិព្វានទៅអស់បជនមេយុទៅចឹងហើយញ៉ាំងម្ដាយរបស់លោកញោមស្រីរបស់លោកនេះដែលថាសងនេះគឺញ៉ាំងម្ដាយលោកដែលមានអវិជ្ជាឲ្យទៅជាអ្នកមានវិជ្ជាវិញដែលនេះតែញ៉ាំងម្ដាយដែលមិនស្គាល់គុណទោសអាក្រក់ល្អសល់ខ្មៅបែរជាព្រះសារីបុត្រញ៉ាំងញោមស្រីលោកឲ្យស្គាល់គុណឲ្យស្គាល់ទោសឲ្យស្គាល់អាក្រក់ឲ្យស្គាល់ល្អឲ្យស្គាល់ខ្មៅវិញសងម្ដាយគុណម្ដាយលោករួចសាងព្រោះនឹងដូចគ្នាបើសាងភ្នោះដើម្បីសងគុណមេដាបិតាទាល់តែស្វែងរកសេចក្តីល្អជាពិសេសខំបរិបត្តិត្រឹម7ថ្ងៃមែនប៉ុន្តែក៏បានជាកុសលនឹងច្រើនព្រោះដែលហើយទៅលោកលើកឡើងថាលើកឡើងថាសំបីតែមួយចំកាំងនៃសត្វដំរីក៏បានអានិសងច្រើនដែរការសាងពភ្នោះអញ្ចឹងតម្រាំបានមួយអាទិត្យនេះគឺប្រសើរពិសេសហើយព្រោះកាលណាបដិបត្តិប្រព្រឹត្តទៅតាមធម៌តាមវិន័យរបស់ព្រះអង្គទៅកុសលនឹងវាមានទៅហើយនឹងនៅក្នុងប្រយោជន៍ទី3ប្រយោជន៍ទី4គឺបោះដើម្បីសិក្សានៅព្រះធម៌និងព្រះវិន័យឥឡូវ7ថ្ងៃនឹងដាក់ធរៈខ្លួនឯងឲ្យបងរៀនធម៌អីចង់ចេះធម៌អីឲ្យបាន7ថ្ងៃនឹងបានមួយមេអីចឹងទៅទុកក្រែងលោលេងកំ pleng អីលេងមួយមេហ្នឹងទៅបើរមមួយមេណាមួយទៅបានមួយអាទិត្យអីហ្នឹងចេះហ្នឹងឯងចេះមួយមេហ្នឹងទៅឬក៏បើអញ្ចឹងធ្លាប់ចេះធ្លាប់ដឹងធោអាអីច្រើនហើយពុទ្ធគុណធម្មគុណសង្ឃគុណអីចេះហើយយើងរកសួរព្រះអង្គដែលចាស់ចាស់ហ្នឹងលោកសិក្សាធម៌ណាមួយដែលមួយអាទិត្យទៅធ្វើឲ្យយើងហ្នឹងមានតម្លៃស្គាល់គុណពុទ្ធគុណបធរគុណប្រសង់ហើយបើយល់ល្អវត្តប្រាសាទនាងខ្មៅហ្នឹងសាលាបល័យមានស្រាប់បុះហើយចូលរៀនជាមួយគ្នាតើចាំដល់ថ្ងៃសឹកចាំឈប់រៀនវិញក៏បានស្រួលហ្នឹងហើយម៉ោងលោករៀនមកចប់ម៉ោងគ្រូនេះគ្រូនេះហ្នឹងរៀនមកចប់គ្រូបល័យក៏មានគ្រូសាសនាក៏មានគ្រូអភិធម្មក៏មានគ្រូវិន័យក៏មានគ្រូពុទ្ធប្រវត្តិដំណើររឿងអីក៏មានមួយម៉ោងមួយម៉ោងពីរម៉ោងអីហ្នឹងអញ្ជើញរៀនទៅដល់ថ្ងៃសឹកក៏បានសឹកមកវិញមកបានចេះធម៌ខ្លះយល់ធម៌ខ្លះអាហ្នឹងចំណុចទី4បោះជាប្រយោជន៍ទី4នេះគឺបោះដើម្បីនឹងសិក្សានៅធម៌វិន័យផងចំណុចទី5បោះដើម្បីសន្សំបារមីកុសលនិងបារមីຕົកនៅកាលអនាគតបានជាឧបនិស្ស័យការសាងពភ្នោះបុគ្គលដែលសាងពភ្នោះផលដែលត្រូវហុចឲ្យសម្រាប់បុគ្គលសាងពភ្នោះចាស់ទៅអត់វង្វេងទេអារម្មណ៍នឹងនឹងណស្មារតីនឹងនឹងណបុគ្គលដែលសាងពភ្នោះរក្សានៅអាយុរបស់ខ្លួនឯងបានឋិតថេរជាកាលបុគ្គលដែលសាងពភ្នោះរក្សានៅទ្រព្យសម្បត្តិរបស់ខ្លួនមិនឲ្យខ្ចាត់ប្រត់បុគ្គលដែលសាងពភ្នោះរក្សាក្រុមគ្រួសារខ្លួនឯងមិនឲ្យបែកបាក់បុគ្គលដែលសាងពភ្នោះរក្សានៅពាក្យកុហកអំពីសំណាក់ដតៃមិនមានមកលើខ្លួនបុគ្គលដែលសាងពភ្នោះមិនជួបដោយបុគ្គលដែលសែបដោយគ្រឿងស្រវឹងមានសូដានិងមេដៃជាដើមហេតុអីព្រោះព្រះសង្ឃកាលណាលោកបុស្សលោកកាន់ចំណុចហ្នឹងតើកាន់ចំណុចបាណានឹងកាន់ចំណុចអតនីកាន់ចំណុចអ5កាន់ចំណុចមុសាកាន់ចំណុចសរាចឹងផលដែលសម្រាប់ដែលសន្សំទុកក្នុងកាលខាងមុខទៀតរបស់ជីវិតអ្នកបុស្សគឺមានប៉ុណ្្នឹងឯង
ហើយនៅមានគុណតម្លៃមានគុណពិសេសដល់ច្រើនទៀតព្រោះសម្រាប់អ្នកបួសក្នុងសាសនានេះក្នុងការដែលយើងបានសាងពុភ្នួការដែលយើងបានបដិបត្តិក្នុងធម៌ក្នុងវិន័យគឺជាការចូលទៅចិត្តព្រះរតនត្រ័យសំស្របទៅនឹងព្រះរាជាណាចក្រកម្ពុជាយើងកាន់យកថាជាតិសាសនាព្រះមហាក្សត្រតាមពិតទៅប្រុសគួរតែបួសទាំងអស់គ្នាហ្នឹងខ្ញុំមួយអាទិត្យមួយថ្ងៃបើថាមិនបានយូរមិនបាន10 20ភាសាដូចអាត្មាអ្នកបួសក្មេងទៅដល់ចំណាស់នេះហ្នឹងបានវាយូរឆ្នាំជាង10ឆ្នាំអីចឹងទៅអង្គខ្លះ20អីចឹងទៅតែបើមិនបានបួសជាប់រវល់ការងារខ្លាំងជាប់រៀនជាប់ធ្វើការជាប់ស្អីខ្លាំងអនះក៏បាន3ថ្ងៃបានមួយអាទិត្យអីបានមួយថ្ងៃអីចឹងទៅឲ្យមានសារជាតិដើមទ្រូង5ហាត់អង្គេហើយបើអត់សោះប្របាក់ឯងខ្ញុំដែលតាមថ្មដឹងនៅស្រុកថៃអីកូនប្រុសគេសិតទៅបោះចឹងឯងមួយអាទិត្យ3 4ថ្ងៃអីចឹងទៅដើម្បីឲ្យបញ្ជាក់ថាខ្លួនយើងមានប្រពៃណីវប្បធម៌ទំនៀមទម្លាប់មកប្រសាឲ្យសមនឹងពាក្យចាស់ថាកូនប្រុសជាសសរទ្រូងរបស់ប្រទេសជាតិពិតប្រាកដមែនមានធម៌មានវិន័យមានឧត្តមគតិធម៌ពងពោះហើយនឹងមានគុណធម៌ពងពោះដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាមានជាតិសាសនាព្រះមហាក្សត្រសូមអនុមោទនានឹងការសម្ដែងធម៌ប៉ុណ្្នឹងចោះកន្លះម៉ោងចប់ហើយប្រញាប់កិច្ចការអីបន្តទៀតតាមលោកអាចារ្យរៀបរាប់ការសម្ដែងធម៌មានចំណុចលើសលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់មេត្តាអភ័យទោសដោយសេចក្តីអនុគ្រោះមុននឹងបញ្ចប់ធម៌ទេសនាសូមលើកបុណ្យកុសលបានបានជូនចំពោះទៅដល់កូននាងបងប្រុសដួងសុគាព្រមទាំងញោមស្រីបងប្អូនប្រុសស្រីញាតិញោមទាំងអស់សូមបានបុណ្យកុសលសូមមានបញ្ញាសូមត្រេកអរអនុមោទនានៅបុណ្យដែលបងប្រុសដួងសុគាបានសាងពភ្នោះបានផល្លានិសង្សស្មើគ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្កតេនសមត្តាធរទេសនាសន្មត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាំង